ថ្ងៃនេះខ្ញុំចង់និយាយជាមួយអ្នកអំពីនីតិវិធីមួយដែលគេស្គាល់ថា ERS ឬ Endoscopic Retrograde Cholangiopancreatogram នីតិវិធីនេះត្រូវបានអនុវត្តសម្រាប់អ្នកជំងឺដែលមានជំងឺលឿងបិទបាំងជាចម្បងដែលគេស្គាល់ថាជាជំងឺលឿង cholestatic តែអាចជាជំងឺនៃបំពង់ទឹកដោះនេះអាចបណ្ដាលមកពីលក្ខខណ្ឌធម្មតាដូចជាការមានធ្មេញនៅក្នុងបំពង់ទឹកដោះរបស់អ្នកឬការរឹតបន្តឹងឬការរឹតបន្តឹងនៅក្នុងបំពង់ទឹកដោះរួមរបស់អ្នកដោយប្រើនីតិវិធីនេះយើងប្រើឧបករណ៍ endoscope ដែលត្រូវបានបញ្ចូលតាមមាត់ហើយឆ្លងកាត់ពីក្រពះទៅផ្នែកដំបូងនៃពោះវៀនតូចរបស់អ្នកដែលគេស្គាល់ថាជា duodenum បំពង់ទឹកដោះរួមត្រូវបានបញ្ចូលឧបករណ៍ហើយលក្ខខណ្ឌនេះត្រូវបានព្យាបាលដោយការដកធ្មេញចេញឬដោយដាក់បំពង់ស្តង់នៅកន្លែងរឹតបន្តឹងនីតិវិធីនេះក៏អាចត្រូវបានអនុវត្តសម្រាប់លក្ខខណ្ឌក្រពះដែលគេស្គាល់ថាជាធ្មេញបំពង់ក្រពះឬការរឹតបន្តឹងបំពង់ក្រពះបន្ថែមពីនេះយើងក៏ព្យាបាលជំងឺមហារីកទូទៅនៃបំពង់ទឹកដោះនិងបំពង់ក្រពះដោយដាក់បំពង់ស្តង់នៅលើលក្ខខណ្ឌទាំងនេះដោយប្រើបំពង់ផ្លាស្ទិកឬបំពង់ដែកដែលគេស្គាល់ថាជា stent នីតិវិធីនេះត្រូវបានអនុវត្តជាចម្បងជានីតិវិធីថែទាំផ្នែកក្រោមការប្រើថ្នាំស្ពឹកស្រាលដែលជួយឲ្យអ្នកជំងឺជាសះស្បើយឆាប់ជាងមុននិងអាចត្រឡប់ទៅជីវិតប្រចាំថ្ងៃរបស់ពួកគេឲ្យបានឆាប់រហ័ស